ព្រះអង្គធំនៅភ្នំគូលែនចឹងណាចៅទាំងអស់គ្នាទៅភ្នំគូលែនព្រះអង្គធំនឹងមិនមែនពុទ្ធទេរូបពុទ្ធមែនប៉ុន្តែមានបារមីមួយដាក់ញៀនកាន់នឹងឈ្មោះព្រំច័ន្ទលក្ខិណាចឹងណាបើចាយដល់នឹងចាយអុជធូបបនព្រំព្រះអង្គព្រំច័ន្ទលក្ខិណាទៅលោកនឹងជួយចាយហើយណាលោកតាប្រាប់ឲ្យភ្នំកលែនភ្នំកលែនព្រះអង្គធំឈ្មោះព្រះអង្គព្រំច័ន្ទលក្ខិណាអាយុ52ឆ្នាំសម្រាប់ឈានអាយុលោក52ឆ្នាំទេលោកសម្រាប់ឈានរាប់ពាន់ឆ្នាំហើយតាំងពីធ្វើរូបនឹងមកបែរលោកចូលទៅកាន់នោះមានគេយាងហើយអឺឈ្មោះលោកព្រំច័ន្ទលក្ខណានៅភ្នំកលែនចឹងហើយចាំណាលោកតាអាសាទៅភ្នំកលែនដោយសារអញ្ចឹងណាភ្នំកលែននឹងមានការតាក់ទងខ្លាំងណាស់លោកសីគីនេតលោកតាសក់សពូសពូខៀវនឹងពូសពូខៀវមានបារមីមែនចឹងណាចឹងបានលោកតាទៅនឹងនឹងដោយសារភ្នំកលែនដោយសារមានការតាក់ទងជាមួយផ្លូវបារមីហ្នឹងឯង។